And now the national anthem of the Kingdom of Cambodia. สมัญชัญกรบตรงเจ็ดในพระราชอาณาจักรกัมพูชีThank you and be seated. សូមអរគុណសូមអញ្ជើញស្រមូលអរិយាបថនឹងតាមដានទេសនាដោយបងប្រិមិត្តនេះគឺជាជំរឿនដំណំងរបស់ម៉ាឡេស៊ីយុគក្រម20ឆ្នាំលេខ19ខ្សែប្រយុទ្ធអាស្លីយានីគីនូលីចំណែកជំរឿនដំណំងរបស់កម្ពុជាមិនមានផ្លាស់ប្ដូរច្រើននោះទេអ្នកចាំទីពាក្យលេខ1ជាហ្វារីយ៉ាលេខ3ថនថូណាលេខ4អេមីសានលេខ5ប្រធានក្រុមសម្រិតនិមលលេខ6ហឹមកញ្ញាក្រុមអ្នកកណ្ដាលក៏ដូចជាប្រធានក្រុមទី2មកថតរូបអនុស្សាវរីយ៍មុនការប្រកួតចាប់ផ្ដើមមកនេះជាការប្រកួតដ៏សំខាន់របស់កម្ពុជាក៏ដូចជាម៉ាឡេស៊ីមាន1 Kick off Here we go ការប្រកួតបានផ្ដើមចេញពីក្រុមម៉ាឡេស៊ីបញ្ជូនមកត្រានីលខ្សែការពារស្លាប់ខាងស្ដាំទី1សិនបើបញ្ជូនជើងឆ្វេងមកតក់ទៅឲ្យបាទfree kick មួយគ្រាប់នេះផ្លោកចូលទៅត្រង់នេះបាទលុតតែតដោយប្រធានក្រុមមិនតាន់តាឆ្ងាយមួយជើងបុកខ្សែការពារព្យាយាមជ្រែកប្រជែងយកបាល់ស្រីកែវលូកមួយជើងពីចម្ងាយត្រង់នេះហ្វារីយ៉ាជះបានយ៉ាងល្អអូយគ្រោះថ្នាក់ណាមួយជើងនេះប៉ុន្តែបាទភាពរហ័សរហួនរបស់អ្នកចាំទីជាហ្វារីយ៉ាជួយសង្គ្រោះបាល់បានដោយជះបាទមួយដៃបាទបុកជាមួយនឹងរបស់ទីទប់ទ្រុងល្អមែនទែនទាត់ត្រង់នេះបាទបុកជាមួយនឹងខ្សែការពារម៉ាលីនព្យាយាមជ្រែកបាទលូកមួយជើងពីចម្ងាយបាទមិនជះទេបាល់នេះចូលសំណាញ់បាទកីឡាករនេះមកការប្រកួតចាប់ផ្ដើមបាល់លេងចេញពីកម្ពុជាប្រធានក្រុមសម្រិតនិមលមួយសានមកប៉ះទៅកិច្ចគ្នាត្រង់នេះលេងបន្តសែម៉ាលីនបាទដួលទៀតបាទការថ្មីបាទប្រធានក្រុមនេះចែកមកបេនតែម្ដងល្អណាស់រំដួលបញ្ជូនចោះមកលើបន្ថែមលឿនលឿនមែនតែសវណ្ណីសម្លឹងមើលម៉ាលីនម៉ាលីនបាទមានម៉ាលីនមានអីរងចាំរួចឯស្រេចតែម្ដងសោកស្ដាយឱកាសដល់ថ្មីរបស់ក្រុមបាទជំរើសជាតិកម្ពុជាបាទផ្នែកនារីក្រោមអាយុ20ឆ្នាំបាទទស្សនាអាកាសតបាល់ជ្រុងបាទលើកដៃទាំងពីរធ្វើជាសញ្ញាតែម្ដងបាទសវណ្ណមនីបាទដួលបាទនៅក្នុងប្រអប់ដែរបាទសវណ្ណមនីលើកបកោទី1ហើយតែត្រឡប់មកវិញបាទគ្រប់គ្រងបាល់ដោយក្រុមម៉ាឡេស៊ីឆាបានដោយសវណ្ណមនីមើលទុកមុនរួចស្រេចបញ្ជូនមកតំបន់កណ្ដាលអីយ៉ា first touch នឹងបានល្អពេញបាទកាយសម្បទាមួយទល់មួយការប៉ះទង្គិចយើងអត់ឈ្នះគេទេឥឡូវថាបាទឥឡូវទស្សនាអាកាសតបាល់ជ្រុងរបស់ម៉ាឡេស៊ីអាចជាអាកាសរុករកបាល់ដំបូងបានដែរទៅទីត្រង់ចំណុចកន្លែងនេះបាទតែបាល់មកក្រៅតំបន់គ្រោះថ្នាក់បន្តិចគ្រប់គ្រងដោយម៉ាឡេស៊ីសុទ្ធពីចម្ងាយហ្វារីយ៉ាជួយសង្គ្រោះបាល់នេះបានហ្វារីយ៉ាគេល្អបាល់អញ្ចឹងបាទនឹកឃើញការសង្គ្រោះនេះនឹកឃើញស៊ូយ៉ាទីបាទហក់មកអស់លីងអញ្ចឹងហងបាទគឺបាទវាការជួយបានសំបីទៅការប្រកួតជាមួយនឹងបាទអឺមីយ៉ាម៉ាក៏បែបនេះដែរអូយបាទមិនធម្មតាទេមួយជើងនេះល្អណាមិនជះគឺចូលតែម្ដងបាទនេះទោះបីគាត់កាត់ចេញឬក៏យ៉ាងណាអីយ៉ាបាទទំនុកចិត្តមែនដែរបញ្ជូនម៉ាលីនទៅនេះត្រូវអូឆ្ងាយបន្តិចទៅហើយបាទម៉ាលីនត្រង់នេះសវណ្ណមនីបើក space ធំមែនតែទាត់ត្រកបាទស្រួចពេកមិនបានល្អទេបាទធីយ៉ាដឹកបាល់ឡើងខ្លួនឯងតែម្ដងធីយ៉ាបញ្ជូនត្រង់នេះបាទអត់យល់ចិត្តគ្នាទេត្រង់នេះគឺអត់មានអ្នកពាំងមានអ្នកអីទេបាល់ចេញក្រៅមុនពីបាទកីឡាករបាល់ក្រប់មកបញ្ជូនបន្តអត់ព្យាយាមលេងមកប៉ះត្រង់នេះបាទផុតជើងជាប់ជើងកម្ពុជា
บัญชูไปต่อตอนนี้สวรรค์มณีสวรรค์มณีสวรรค์มณีชกบาร์ก็อดอัตเต้บาตรวจบาเชิงกลางมุนปีมาเกลากันในบอสมาเลเซียมากรอบมากรอบเอาไว้ได้ยืนจ้องเคยตั้งบีนี่ตีตีมวยอะไรนี่ยืนเคยไงออกกาปนปองจิจราเลิกจราซาบาปีกิลากันนี้เปียสะเลยดอกมวยเฮงสุวรรณมณีบางกะไหลนี่คือจีการเหมือนจูนบางกะโดยจีการเหมือนชาวยังออปีเทรนิดบาเหมือนจอบตีดอยกิลากันนี้ต้นกำห้องบาหมวยกรอบนี้ในจองเวทีปียมกฐาสะต่อมาสำหรับใจจุ่มเนี่ยครับโดยเฉพาะใบบรรทุกเฉลี่ยตะบงบาร์บอสกรมเกลากันนี้จุ่มเชียร์กัมพูชีอายุกราวมาเพย์ชนะพองได้บาร์มินบองอองยูมาเลเซียมากรรมนาตราโดยเฉพาะตัวบ้านกรรมนาตราทำไมเราบอกเพื่อนบาร์อปอสัตโต้บาร์ใบบรรทุกระบบกัมพูชีในขนมกาประกวดบาร์เวชุมรุ่งบูจีจงกราวแต่ให้เกลากันนี้เล็กดับบวนต้นจมห้องบัตรบานยังรอบ่มเฝ้าสำนันจีในตีตีไก่สับบกใบ